วิศวกรรมสำนองหนังพลองสถาปัตยกรรมบัญชลบัญชาอังปีอารยธรรมวัฒนธรรมศาสนาก็โดยเฉพาะเชื่อมเลื่อนในบรรดาประเทศในเวอร์นวยเลือสกอโลกสมทการจะเดือดสู้ดอกบางโอนสารสั่งสะดุดอ่ะชาวบ้านชั่วเลืองบีคือจีประบรารงในมหาวิทยาลัยวิศวกรรมหนึ่งสถาปัตยกรรมในสกอตชไลเบอร์ทีอันตรายมหาวิทยาลัยวิศวกรรมหนึ่งสถาปัตยกรรมมีมุกจุ่มนิ่งละอ้อละอ้อได้มีสาระสำคัญสำหรับปอมบอลต่างอ่อนนี้โครงการประกอบไปจริงตีสาการเงียบปัจจุบันเพียบมุกจุ่มนิ่งต่างอ่อนรวมมีตีมวยวิศวกรรมสำนองซีเวิลซีเวิลเอนจิเนียริงตีปีกรุบกรองวิศวกรรมสำนองConstruction Engineering and Management. ទី3 សាបត្យកម្មនៅនគររូបន័យកម្ម Architecture and Urbanization. ទី4 សាបត្យកម្មក្នុងអគារ Interior Design. មហាវិទ្យាល័យវិស្វកម្មនៅសាបត្យកម្មមានសាស្ត្រាចារ្យដែលប្រកបដោយចំណេះដឹងនិងបទពិសោធន៍មុតស្រួតព្រមទាំងប៉ិនប្រសប់ក្នុងការលើកទឹកចិត្តនិងការបង្រៀនរាល់និស្សិតទាំងអស់មិនត្រឹមតែប៉ុណ្ណោះមហាវិទ្យាល័យវិស្វកម្មនៅសាបត្យកម្មរៀបចំកម្មវិធីឲ្យសិស្សនិស្សិតទាំងអស់ចោះ work burn ជាមួយនឹង Betty សំណងជាមួយនឹងវិស្វករនិងសប្បត្តិករដ៏ជំនាញរយៈពេលមួយសប្តាហ៍ជារៀងរាល់ឆមាសនីមួយជំរាបសួរខ្ញុំបានធ្វើពីរំចន្ទស្មីជានិស្សិតនៃមហាវិទ្យាល័យវិស្វកម្មនិងស្ថាបត្យកម្មនៃសាកលវិទ្យាល័យ Betty អន្តរជាតិខ្ញុំបានពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដែលបានសិក្សានៅមុខជំនាញវិស្វកម្មសំណង Civilដោយសារតែវាគឺជាមុខជំនាញមួយដែលខ្ញុំស្រឡាញ់ជាយូរណាស់មកហើយមិនត្រឹមតែប៉ុណ្ណោះខ្ញុំក៏ទទួលបាននៅចំណេះដឹងជំនាញនិងបទពិសោធន៍ពីសាស្ត្រាចារ្យពិតជាស្ដែងនៃមហាវិទ្យាល័យវិស្វកម្មនិងស្ថាបត្យកម្មសេចក្តីរីករាយភាពជឿជាក់និងទំនុកចិត្តបានកើតឡើងមកលើរូបខ្ញុំដោយសារតែសម្ភារៈរូបវ័ន្តរបស់មហាវិទ្យាល័យវិស្វកម្មនិងស្ថាបត្យកម្មនៃសាកលវិទ្យាល័យ Belty អន្តរជាតិសិក្សាជាមួយនៅមហាវិទ្យាល័យវិស្វកម្មនិងស្ថាបត្យកម្មដើម្បីទទួលបានឱកាសការងារដកឧត្តមឧត្តមជាមួយនឹងបេតិសំណង Betty Construction ក៏ដូចជាបណ្ដាក្រុមហ៊ុនស្ថាប័នដទៃទៀតទូទាំងប្រទេសជាមួយនឹងចំណេះជំនាញបបពិសោធន៍ដ៏មានប្រសិទ្ធភាពដែលអាចគួរទុកចិត្តបានព្រះបាទសូរ្យវរ្ម័នទី2គឺជាព្រះមហាក្សត្រម្ដងដែលមានស្នាព្រះហស្តពីលើវិស័យប្រាសាទសំណង់ដោយព្រះអង្គបានបន្តកសាងនូវស្ថាបនាភ្នំជីសូប្រាសាទវត្តភូប្រាសាទ3មីលីនិងស្ថាបនាបង្ហើយកោបរៈទី3នៃប្រាសាទព្រះវិហារការគោរពបូជារបស់ព្រះអង្គទៅលើព្រះនារាយឬព្រះវិស្ណុបានធ្វើឲ្យព្រះអង្គក្លាយជាម្ចាស់នៃប្លង់នឹងសំណង់ប្រាសាទដ៏ធំបំផុតល្អបំផុតនិងអស្ចារ្យបំផុតនៅរាជធានីយសោធបុរៈនោះគឺប្រាសាទអង្គរវត្តឬប្រាសាទអង្គរតូចដែលមានឈ្មោះដើមថាព្រះមហានគរអន្តរស្ថាបនៈព្រះវិស្ណុលោកប្រាង្គប្រាសាទទាំងអស់នេះបានឆ្លោះបញ្ចាំងអំពីគេដំណែលក៏ដូចជាស្នាដៃនៃស្ថាបត្យកម្មនិងសំណង់ប្រាសាទទាំងអស់របស់ខ្មែរយើងតាំងតែពីយូរលង់ណាស់មកហើយដូចនេះពួកយើងគឺជាកុលបុត្រកុលធីតាខ្មែរគួរតែសិក្សាវឹកវើនិងបង្កើនចំណេះទាំងអស់នេះជាមួយនឹងមហាវិទ្យាល័យវិស្វកម្មនិងស្ថាបត្យកម្មនៃសាកលវិទ្យាល័យបេតិអន្តរជាតិដោយផ្អែកទៅលើពាក្យស្លោកមួយគឺរៀននៅទីនេះវឹកហាត់នៅទីនេះធ្វើការគ្រប់ទីកន្លែងStudy here, practice here, work everywhere. Som okun, som jumrib ni.
LT International University, the future of global leaders.